ជាគូចុងក្រោយទឹកទី1រនវ៉ាន់បាទគូអន្តរជាតិចុងក្រោយ round 1បង្គោលក្រហមផលសុភ័ណ្ឌបង្គោលខៀវធីដេតធីដេតអើយធីដេតមើលបាន2ទឹកទេធីដេតអាយលេយណាកុំបង្អាប់គេតិចយើងបាន2ទឹកវិញចេះតែប្រមាថទីខាតបងមើលជើងគេវិញតែជើងវិញនឹងចង់ទុនលោកហេរ៉ូมันរឹងប្រមាណទេតែផលសុភ័ណ្ឌនេះហូបគេច្រើនណាស់បាទប៉ាស្មងជើងហើយធីដេតហ្នឹងក៏មិនជាកលាករមួយគេហៅថាសេរី10មយូរណាណាសេរីហូបគេហូបឯងអញ្ចឹងដែរតតឆ្វេងខាងក្រោមតាមការបរិយាយរបស់ផលសុភ័ណ្ឌបានជម្រាបជូនថាគាត់ពិតជាចង់ព្រួលដៃគូឲ្យសន្លប់នៅត្រឹម3ទឹកមែនប៉ុន្តែបើគាត់ប្រមាថនឹងគាត់ខ្លាចខាតខ្លាចខាតថាគេខ្លាំងដែរណាភ្លាត់ទៅបែរជាចាញ់ដោយមិនអស់ចិត្តប្រាក់ស្ដាំខោឆ្វេងណែហ្នឹងហើយបានថាគុំប្រមាថណាម្ដាយមិនមែនចូលគុំលជាដែរសំខាន់ហើយសុភ័ណ្ឌយើងទ្រាំបានបើជីវ័ននេះទៅហើយតាមខ្ញុំជីវ័នទៅហេរ៉ូក៏មិននៅដែរហើយក៏ហើយក៏សម្រួលអេរយាបាត់វិញឆ្វេងទាត់ឆ្វេងថែមទៀតសំខាន់តម្រៃលួចលោកជម្រាបជូននេះគឺតម្រៃភ្លុកខៀវឯងតម្រៃសភ្លុកខៀវប្រម៉ោយទឹកបាទតម្រៃសឲ្យភ្លុកពណ៌ខៀវហើយប្រម៉ោយនោះក៏ទឹកទៀតបាទនេះគឺស្ដេចកុជាសាបាទសំខាន់នឹងអូដល់ភ្លុកសអំបានមកភ្លុកខៀវទេលោកគ្រូជំនាន់ព្រះបាទមិនមានតម្រៃសភ្លុកខៀវបាទអូអូมันស្រួលទេណាងហើយ $2 1 2 3 អាទនី10ណាខ្ញុំទនី10 7 8 9 10ដល់មកដល់ 8 9 10 នេះគេហៅថាអេរីយ៉ាបតបាទគឺបើសិនជាអាញាកណ្ដាលធ្វើបែបនេះគឺបានន័យថាកាត់បន្ទុកអីលើយ៉ាងម៉េចលោកជីវ័នបាទបាទគឺធ្វើការពីនៃហើយបង្គូលខៀវគឺលើដៃនេះអឺមកជើងនេះបាទកញ្ចឹងកដួលហើយថែមគេក្នុងករណីសន្លប់ពីទឹកទី1ដល់ទឹកទី3ចេះតែគេសន្លប់បាទតែអត់ឈ្នះបាទចំបាត់វិជាចំតែម្ដងបាទបាត់វត្តវិជាបច្ចេកទេសបាទញ៉ែនេះផលសុភ័ណ្ឌចាត់ទុកថាសយទីចោះជ្រុលជើងមកជើងចំអាកំហុសបច្ចេកទេសនឹងតែម្ដងបាទបាទគូក្នុងបាត់វិជានៃការប្រកួតរបស់យើងកាលណាដួលបាត់ចំហទៅដល់តាពីហើយគឺអត់មានសិទ្ធិវាយថែមមួយដៃឬមួយជើងដាក់បានទេកាលណាយើងវាយជើងគេថាខុសលក្ខណៈបច្ចេកទេសបងប្អូនមើលរូបភាពទៅបាទគូដល់ដល់តាបាត់ទៅហើយបាទបាទសូមអធិស្ឋានបាទបង្គោលខៀវឈ្នះបង្គោលក្រហមដោយបង្គោលក្រហមប្រកួតខុសលក្ខណ្ឌបច្ចេកទេសនៅក្នុងទឹកទី1គួរឲ្យសោកស្ដាយ